បងប្អូនបាទដែលចង់បានដែលទន្ទឹងរង់ចាំ Toyota Alphard បែជាប្រភេទពណ៌ខ្មៅក្នុងលឿងបាទខ្ញុំលក់ចែកជូនបងប្អូនបាទតម្លៃធូរ20ស្ដើងបងប្អូនបាទ20ស្ដើងមាននៅ Top Auto 20ស្ដើងនេះគឺខ្ញុំលម្អិតទៅលើគុណភាពទៅលើការរៀបចំគឺមួយសេតធំតែម្ដង OK តោះទឹកថ្នាំរបស់វាគឺស៊ីនមួយជុំបាទជួសនៅខាងក្រោមនេះបាទដោយសារភាគច្រើនយើងតម្លាក់ពីទូមកវាមានឆ្កូតឆ្អានៅខាងក្រោមនេះតែប៉ុណ្្នឹងទេហើយជាពិសេសបាទឡាននេះគឺខ្ញុំបន្ថែមជូន promotion ថ្មីគឺដូរសំបកកង់4គ្រាប់បាទជាមួយនឹងរង្វង់17អ៊ីងបាទរង្វង់17អ៊ីងស៊ីនអញ្ចឹង20ស្ដើងបងប្អូនទទួលបានឡានកណ្ដាស់ពុន2012សំបកថ្មី4គ្រាប់នៅ Top Auto ហើយភេទសិតតែប្រមេឡានណាបងប្អូនបាទហើយជាពិសេសបងប្អូនដែលតែងតែសួររខ្មៅក្នុងលឿងបាទមកដល់ហើយ OK តោះឥឡូវយើងចូលទៅមើលខាងក្នុងអស់គ្នាតើខ្ញុំមានចង់ឲ្យខ្លះ OK បាទយើងមើលពីខាងមុខទៅវិញជាមួយនឹងម្ញៃ Android អេក្រង់ធំ10អ៊ីងបាទអីមុខ auto កម្រាលជើង VIP ស្រាប់បាទបិទ UV រួចរាល់កញ្ចក់ក្តាប់ auto ជាមួយនឹងសោហើយនេះអីកដានេះខ្ញុំសូមបញ្ជាក់ថាបងប្អូនអាចធ្វើការដូរទៅជា7ប្រឡោះលើកដាដើរបានក៏បានបងប្អូនយក7ហ្នឹងក៏បានបងប្អូនបន្ថែមជាមួយនឹងម៉ាសាក៏បាន OK បាទខ្ញុំសូមបញ្ជាក់ច្បាស់ច្បាស់អញ្ចឹងណាបាទអញ្ចឹងឡាននេះគឺឆ្នាំផលិត2012 auto 2គួតបឺតអញ្ចឹងក្នុងលឿងទៀតបាទតម្លៃល្អ20ស្ដើងទេណាមកមើលបានបាទនៅ Top Auto ហើយជាពិសេសបាទខ្ញុំសូមធានាថាបានក្រោមបងប្អូនលឹតបាន Top Auto អត់លូឡានច្រេះទេបាទជាពិសេសឡានដែលចេញទៅមួយគ្រឿងមួយគ្រឿងគឺខ្ញុំធានា3ខែទៀតទៅលើម៉ាស៊ីនភ្លើងប្រអប់លេខបាទបងប្អូនជិះមានបញ្ហាបាទមកកន្លែងខ្ញុំមានជាងជំនាញនៅកន្លែងពណ៌តែម្ដងធ្វើការពិនិត្យបាទជួសជុលជួសជុលម៉ាត់ដូរឲ្យបង OK បាទនិយាយច្បាស់ច្បាស់អញ្ចឹងបាទអត់មានទៅលេមឡំអីទេដោយសារ Top Auto យើងជំនាញទៅលើ Alphard ស្រាប់អញ្ចឹងបាទឡានមួយគ្រឿងមួយគ្រឿងគឺយើងកំណត់គុណភាពហើយនឹងតម្លៃល្អជូនបងប្អូនតម្លៃនេះខ្ញុំសូមដាក់ promotion ពីពេលនេះទៅរហូតដល់ចូលចាំចិនអញ្ចឹងអត់ដឹងថាលក់បានបងប្អូនមកទៅមើលតមិនទាន់បាទអញ្ចឹងបើមើលមិនទាន់គេយកទៅហើយហើយអញ្ចឹងបាទចំណេញទី1បាទឡានស្អាតទី2គុណភាពសំបកកង់ថ្មី4គ្រាប់ពេញម៉ាស៊ីនពេញប៉ោបលេខតម្រងថ្មីដូររួចរាល់ហើយធ្វើផ្លាកលេខបាទបងប្អូនបាទខ្ញុំអាច free បងប្អូនទៀតបាទ free ផ្លាកលេខឲ្យទៀតទុំពេញបាទបងប្អូនចង់បានលេខវែងលេខវែងលេខខ្លីៗអញ្ចឹងសរុបទៅវិញបងប្អូនដែលចង់បាន Toyota Alphard ឆ្នាំ2012ពណ៌ខ្មៅក្នុងលឿងបាទសូមអញ្ជើញមកមើលមើលនៅ Top Auto តម្លៃ20ស្ដើងទៀតបាទរៀបចំមកស្អាតមកសេតជូនបងប្អូនបាទអរគុណច្រើនបាទអរគុណ។